ំជួនរឿងច្រវាក់ស្នេហ៍រាជបុត្រប្រៃផ្សៃភាគទី11វគ្គទី4អត់ទេព្រោះតែខ្ញុំម្ចាស់ខ្លាចថាត្រង់នឹងឈឺចាប់ទៅវិញនោះទេណាប្រពើខ្លាចយើងឈឺហើយនាងក៏យំអញ្ចឹងបេះដូងដែលនៅក្នុងទ្រូងកំពុងតែលោតតែមិនប្រកាសទេថាលើព្រោះតែភាពជោគជ័យដែលអាចធ្វើឲ្យនាងចរចាញ់ជាមួយនឹងមុនស្នេហ៍ឬក៏លោតព្រោះតែភាពរំភើបព្រោះតែខ្ញុំម្ចាស់ខ្ញុំម្ចាស់ថ្លាមធំស្រឡាញ់ត្រង់ហើយដៃតូចគឺស្រវែអប់រៀងក្រេះហើយក៏យំនាងមិនខ្លាចនឹងប្រាប់ដល់អ្នកម្ខាងទៀតពីពាក្យស្រឡាញ់នាងមិនខ្លាចនឹងឲ្យអ្នកម្ខាងទៀតដឹងពីចិត្តរបស់នាងមិនមែននៅក្បែរត្រង់ព្រោះតែដើម្បីតែបំពេញតួនាទីជាស្រីបម្រើនោះទេក្រែងនាងក៏ប្រាប់ថាស្អប់យើងមិនអញ្ចឹងសំឡេងក្រឡើបានចោតជាសំណួរក្នុងនេះគឺស្ទាបស្ងណ៎អាម្ចាស់មិនជឿខ្ញុំម្ចាស់មិនដែរទេឬក៏អ្នកអាម្ចាស់មិនត្រូវការក្តីស្រឡាញ់ពីស្រីឋានៈតូចទាបដូចជាខ្ញុំម្ចាស់អ្នកណាថាយើងចាំពាក្យស្រឡាញ់ពីមាត់របស់នាងយូរហើយវីរិកានេះជាពាក្យដែលយើងចង់ស្ដាប់បំផុតបាទទោះជាសំឡេងនិងក្លែងខ្លួនដែលបញ្ចេញឲ្យនាងក្រមុំតូចលឺវាហាក់បីដូចជាផ្អែមល្ហែមមែនតែការភ្នែកដែលសម្លឹងមកនាងមិនមានភាពដ៏ទន់ភ្លន់សូម្បីតែបន្តិចមានតែភាពត្រជាក់ស្រាប់ដែលគួរឲ្យខ្លាចទឹកមុខក៏មានតែភាពសោះក៏ក្រោះដូចជាមនុស្សគ្មានបេះដូងព្រោះតែក្តីស្រឡាញ់បាំងភ្នែកបានធ្វើឲ្យវីរិកាមើលរំលងពីភាពកំណាស់ដែលសម្លឹងមកនាងមានត្រឹមតែស្នាមញឹមបរិសុទ្ធដែលនាងនឹងប្រគល់ឲ្យទៅអ្នកម្ខាងទៀតទៅវិញយើងចាំពាក្យនេះយូរហើយវីរិកាជូលីណូនាងគ្រាន់តែជាស្រីធម្មតាម្នាក់តែអាចស្រីថាស្អប់យើងបានយូរប៉ុណ្ណាទៅបន្តទៀតនាងនឹងបានទទួលទោសដែលធ្លាប់ប្រហើនដាក់យើងកន្លងមកប្រាប់ដៃក្រាស់គឺកសោបមុខតូចស្រទន់របស់នាងក្រមុំធ្នំធ្នំហើយក៏ទាញមកផ្តិតយកស្នាមថាបដល់ទន់ភ្លន់របស់នាងក្រមុំហើយក៏ធ្វើឲ្យវាទៅជាស្នាមថាបដ៏រីរាយបំផុតអណ្ដាតធំក្រាស់គឺប្រឡែងនឹងបបោមាត់តូចដោយការលិតតិចតិចគឺជារសជាតិស្នេហ៍ហើយក៏បន្តទៅក្រេបជញ្ជក់ភាពដប់អែមផែនពីក្នុងក្រមុំរបស់នាងដោយការសើអណ្ដាតចូលទៅក្នុងមាត់តូចរបស់នាងបបួរឲ្យអណ្ដាតរបស់ក្មេងតូចគឺក្រឹកមកគឺវាស់ប្រឡែងរំលែងលាយជាល្បែងស្នេហាអើអ្នកអាម្ចាស់សំឡេងដែលស្រួយស្រាប់ហែមតិចតិចនៅពេលដែលអ្នកម្ខាងទៀតស្រវាទីនសំលៀមពាក់ដែលនៅលើរាងកាយរបស់នាងចេញដោយដៃម្ខាងយើងកំពុងតែត្រូវការនាងអើអ្នកម្ចាស់កំពុងតែមានរបួសយើងឈឺត្រឹមតែដៃប៉ុណ្ណោះតែកន្លែងផ្សេងមិនបានឈឺទេអើព្រោះតែយើងឈឺបែបនេះទើបនាងត្រូវតែជួយយើងនោះអីបញ្ជាស្រាស្រាបែបដាច់ខាតបានបន្លឺឡើងនៅពេលដែលអ្នកម្ចាស់បានដកបបោមាត់ចេញពីមាត់តូចរបស់នាងក្រមុំរាងកាយទាំងពីរក៏ប្រែមើលជានៅកើកនៅវេលាបន្ទាប់រាងល្អិតរបស់មនុស្សមាតតូចត្រូវបានប្រុសកំឡោះចាប់អង្គុយនៅលើរាងក្រាស់របស់ខ្លួនព្រមទាំងប្រាដៃម្ខាងទៀតដែលមានកម្លាំងគ្រប់គ្រាន់ចាប់ត្រគាករបស់នាងជាប់មិនឲ្យកិច្ចតណាបានធ្វើដូចដែលបានមរៀននៅថ្ងៃមុនទៅយប់នេះនាងគឺជាអ្នកដែលជួយយើងគឺគ្រប់យ៉ាងណាម្ចាស់អើអូទៀនហើយក៏បានភៀសខ្លួនព្រោះតែភាពដែលរងមចូលមកក្នុងឡើងស្នេហ៍ត្រកិស្រាងត្រូវបានលើកឡើងនឹងដាក់ចុះជញ្ញើជាចង្វាស្នែករវើកតាមទៅដោយត្រកិអើគឺក្រាស់រៀងត្រូវកាន់ក្រមទៅដោយដូចគ្នារហូតទៅដល់នាងក្រមុំត្រូវតែសហការកម្រើកត្រកិរបស់នាងអុកម្ដងហើយម្ដងទៀតតាមមេរៀនដែរអ្នកម្ចាស់បានបង្រៀនលោណាស់នៅក្មេងតូចធ្វើបានលោណាស់ខ្លាំងឡើងខ្លាំងឡើងរៀងក្រាស់បានសរសើរអ្នកនៅលើរាងកាយអ្នកម្ចាស់អើខ្លាំងណាស់នៅក្មេងតូចវីរកាធ្វើតាមសំឡេងបញ្ជារស៊ីស៊ីបន្តចង្វាក់ស្នេហ៍ដ៏ក្តៅរោរារហូតដល់ដើមទ្រូងរបស់នាងញ័ររំជួយនិងលោតចុះឡើងតាមកម្លាំងកកិតនៃសាច់ប៉ះនិងសាច់ពេលវេលានៃភាពដប់អែមហែមត្រូវបានបញ្ចប់នៅពេលដែលគ្រប់យ៉ាងគឺរញច្រានអ្នកទាំងពីរឲ្យទៅដល់ឋានសួគ៌ជាន់ទី7ហត់ដែរទេហត់បើអញ្ចឹងនៅដេកស្ងៀមស្ងៀមពីក្រមយើងវិញម្ដងហាសំឡេងភ្នាក់របស់នាងក្រមុំអូទៀនមិនទាន់បានពេញសំឡេងផងរាងស្ដាយទុលអររបស់នាងក្រមុំក៏ត្រូវបានគឺរលាស់ឲ្យនៅពីក្រឹមរាងកាយវិញណាម្ចាស់សងវោលឿនបន្តិចបានដែរទេប្រពើយើងឲ្យនាងបាននៅថ្ងៃនេះព្រោះចាប់ពីថ្ងៃស្អែកទៅនាងនឹងអស់សិទ្ធិហើយណាក្មេងតូចនាងឡើងមានសិទ្ធិធ្វើក្មេងតូចរបស់គេទៀតហើយឬ
ព្រោះតែក្តីស្នេហ៍នាំឲ្យហឹងត្រជាបានធ្វើឲ្យក្រមុំលែងលើពាក្យបញ្ឆិតបញ្ជារបស់អ្នកម្ខាងទៀតហើយបើទោះជាស្ដាប់ប៉ុន្មានដងក៏ដោយក៏នាងនៅតែលើត្រឹមតែពាក្យដបអែមល្ហែមកែវភ្នែកដែលមុតស្រួយសម្លឹងគឺមានក្តីសុខផងដែរអើយអ្នកអាម្ចាស់ព្រោះនាងធ្វើយើងទ្រាំមិនបានអ្វីខ្ញុំម្ចាស់ស្រឡាញ់ត្រង់នាងគឺជាមេដែកមែនទេមិនក៏ឆក់ទាញយើងឲ្យត្រូវការនាងមិនឈប់ឈើបែបនេះនាប្រាក់ថ្ងៃថ្មីវីរិកាអរេភ្នៃសម្លឹងមើលឆ្វេងស្ដាំពេលដែលដឹងថាត្រូវបានទុកឲ្យនៅក្នុងបន្ទប់ដ៏ធំទូលាយតែម្នាក់ឯងមិនដឹងថាអ្នកអម្ចាស់ពេលនេះត្រង់យ៉ាងណានោះទេឬថាមានភារកិច្ចដែលត្រូវបានដោះស្រាយទៀតហើយត្រូវហើយក្រៅពីភាពជាអ្នកអម្ចាស់ត្រង់នៅមានភាពជាអ្នកដឹកនាំមុខជំនួយដ៏ធំមួយមិនចម្លែកទេដែលត្រង់គឺជាមនុស្សដែលរវល់ខ្លាំងជើងសាឡុងទៅគឺលេឡករកអរៀងក្រមុំបោះមុខមមុកហើយក៏បានតម្រង់ទៅដល់ស្រ័យធរៈនៅបន្ទប់ទឹកទាំងស្នាមអញ្ញឹមទឹកត្រជាក់បានស្រោចស្រពទៅលើរាងកាយដ៏ស្រស់ស្អាតរបស់នាងក្រមុំត្រានៃស្នាមថាបនៅពីពេញលើស្បែកនាំឲ្យស្នាមអញ្ញឹមបេះដូងក្រមុំទៅក៏បានលូតញាប់ព្រោះតែក្តីស្រឡាញ់នាងលោកស្នេហ៍អ្នកអម្ចាស់រហូតដកខ្លួនលែងរួយហើយវិរិកាសំតោខ្ញុំពិតជាស្រឡាញ់អ្នកអម្ចាស់ខ្លាំងណាស់សំតោនាងអម្ចាស់មានបញ្ជាមិនឲ្យនាងគឺចេញទៅក្រៅនោះទេសំឡេងក្រឡឹករបស់អង្គរៈម្នាក់បានពោលឡើងពេលដែលនាងក្រមុំបានឈានដើរចេញពីទ្វារប្រងនឹងចេញទៅក្រៅតែក៏ត្រូវទទួលបានការហាមឃាត់ខ្ញុំគ្រាន់តែចេញទៅក្បែរនេះតែប៉ុណ្ណោះសំនាងគប់ធ្វើឲ្យពួកខ្ញុំពិបាកអីក្នុងកំឡុងពេលនេះនាងមិនអាចទៅណាបានទាំងអស់ចាខ្ញុំយកសំទោសដែលធ្វើខ្លួនគឺជាបញ្ហាបែបនេះវីរិកាបានត្រឹមតែឲ្យមុខចុះហើយក៏បកក្រៃចូលទៅសង្ងំចាប់អ្នកអម្ចាស់នៅខាងក្នុងវិញក្នុងបន្ទប់ដ៏ធំទូលាយមានត្រឹមតែរាងតូចសំកប់តែម្នាក់ឯងនាងចាំអ្នកអម្ចាស់របស់នាងយូរមកហើយតែមិនឃើញសំបីតែស្រមោចរបស់ទ្រង់បែដងដ៏តូចលូតញាប់ព្រោះតែភាពអន់ចិត្តនាងត្រូវទុកចោលគ្មានអ្នករវល់ពេញមួយថ្ងៃមានត្រឹមតែអ្នកលើកម្ហូបអាហារឲ្យតែប៉ុណ្ណោះយប់ថ្ងៃថ្ងៃយប់នាងត្រូវទុកចោលឲ្យនៅទៅក្នុងបន្ទប់ចេញទៅណាក៏មិនបានធ្វើបានត្រឹមតែស្ងំនៅស្ងៀមគ្មានអ្នកណាគេដឹងទេទេគ្នាខ្លាចតែជាក្មេងដ៏ទន់ខ្សោយលួចយំតែម្នាក់ឯងយំនឹកមនុស្សម្នាក់ដែលទុកនាងចោលយំបារម្ភពីរបួសដែលនៅលើដៃរបស់អ្នកម្ខាងទៀតថាតើពេលនេះយ៉ាងម៉េចទៅហើយមិនក៏សំបីតែមួយវិនាទីក៏មិនឲ្យនាងឃើញមុខអីយ៉ាងនេះម៉េចក៏ត្រង់ទុកខ្ញុំចោលបែបនេះហាអ្នកអម្ចាស់ខេតកោម្នាក់នោះគឺជាអតីតកូនចាស់របស់លោកម្ចាស់រ៉ូហាន់សឺប្រហែលជាមើកសងសោកអ្នកនាងវីរកាព្រោះយោធានាងគឺជាដើមហេតុដែលធ្វើឲ្យលោកម្ចាស់រ៉ូហាន់សឺស្លាប់តើណានៃលោកម៉ាត់គឺគេមានប្រពន្ធនិងកូនប្រុសម្នាក់រស់នៅក្រោមការទំនុកបម្រុងរបស់លោកម្ចាស់រ៉ូហាន់សឺតែមុនពេលដែលខេតកោនោះសម្រាប់ខ្លួនប្រពន្ធនឹងកូនរបស់គេក៏សម្រាប់ខ្លួនដោយការផឹកថ្នាំពុលមួយប្រភេទពេលដែលត្រូវពួកគេទើបដឹងថាសម្រាប់ខ្លួនបាត់ទៅហើយនៅក្របទូមែនថៃដែលទទួលបន្ទុកក្នុងការស៊ើបការពិតពីប៉ូឡាំងព្រមទាំងបង្ហាញរូបថតជាច្រើនសន្លឹកចំពោះមុខរបស់អ្នកអម្ចាស់ដ៏កំណាចរឿងនេះមានអាកំបាំងនៅពីក្រោយយ៉ាងធំត្រូវតែស៊ើបឲ្យដឹងថាអ្នកណាដែលនៅពីក្រោយរឿងនេះសំឡេងដុំថ្មបានពោឡាងព្រមទាំងសំឡឹងទៅកាន់រូបថតនិងឯកសារជាច្រើនដែលតាក់ទើទៅនឹងឃាតកោនោះអ្នកដែលនៅពីក្រោយក្នុងរឿងទាំងនេះអាចជាអ្នកដែលនៅក្នុងប្រាសាទព្រោះគេដឹងថានៅអាឡាគឺអេលៀគឺមិនអាចយកអាវុធចូលបាននោះទេទើបជ្រើសរើសការបាញ់ព្រួញជំនួសនៅការបាញ់កំភ្លើងនៅក្របទូនៅប្រាសាទអ្នកណាដែលជិតស្និទ្ធបំផុតជាមួយនឹងរ៉ូហាន់សឺត្រូវស៊ើបឲ្យដឹងមិនលើកលែងសំបីតស្រីបំរើដែលមានឋានៈតូចទៀតផ្ទៃមុខស្មាចេះចេញបញ្ជានឹកដល់ថ្ងៃដែលគេលៀបធ្វើឃាតនៅខាងមិនទាន់បាត់នៅឡើយនោះទេបើថ្ងៃនោះវីរិកាមិនភ្លាត់ជើងដួលនៅទេនាងប្រហែលជាត្រូវព្រួយចាក់ទម្លុះបេះដូងមិនខាត់នោះទេតែក៏ព្រោះតែរឿងនេះទើបអ្នកម្ចាស់បានឈ្នះបេះដូងស្រីមានម្នាក់ហើយស្រីម្នាក់ដែលធ្លាប់តែស្អប់ទ្រង់ដល់ឆ្អឹងពេលនេះនាងក៏ខ្លាចមកជាស្រីដែលចាញ់នៅក្រំទ្រង់របស់ទ្រង់គឺដូចជាស្រីដតៃហើយមកដល់ពេលដែលនាងគឺខ្ចាក់ចេញពីហ្គេមមួយនេះទៅហើយការដែលរ៉ូហាន់សឺនៅរស់គេខ្វល់ខ្វាយបំផុតជាមួយអ្នកឲ្យចាត់ការរីកដំណាក់រ៉ូណាស្រីម្នាក់នោះត្រូវបានលោកម្ចាស់រ៉ូហាន់សឺលើកស្ទួយមានជាចាំរាប់ថារ៉ូណាគឺជាស្រីកំណាររបស់គេស្រីម្នាក់នោះធ្លាប់ស្គាល់វីរការ៉ាទេសំឡេងក្រឡឺបានសូឡាំង
Nếu thua phô bạp là những việc đó không sắp hiệp ở cuối chứa sợi cơ mô ạc rõng, nếu hạ bà đi chứa sợ việc đó khăn nắp ra hai chứa khăn đài lùm mà chả rõ hành sơ trong ba việc đó thua chi bộ phun chống. Mình thấy cứ rịp rõ vầy để kế bản đăng bạp tới càng này ở mặt chá phliêm phliêm, tại cô thua ở bà rõ miền ẩm này cứ chú rụng chàm phliêm mình cả bình chất trọng rực đại tạ chá. Rõ hành sơ cứ chọn chạp cầm mông tôi bà rõng thua chi bộ phun càng tài kết mà nụ cầm rụ mà nẹ nụ dưỡng từ lọt tới bởi sát với nửa thái ní. Cả ra, thuyền đâm nạ cơ bản bạc lãng riêng cơ hội bọn này ở mặt chá xâm bố tạo bài bóng châm hiền châu tới đòi tận mục xe mà chá khi mình ở rõm tay của thuyền này mà kháng tiết xa bài chật. Nó ở mặt chá? Ở rõ bố rõ bọn này ở mặt chá cho mấy ta hai? Thôi bị xâm nụ đại cua tại bán châm lời tại niên bài chia tật tụ bàn ca bởi lệch mẹ đẹp đại chánh bị riêng cơ ra. Nè ở mặt chá kháng năng n dưỡng trở từ lập tại cam và sát khăn ông bê ní triêm khuôn tớ. Bạn tốt bì xâm lệnh cửa lỡ bạn rạch sát trên bì bảo bạn mạng lỡ xâm lệnh ở bàn này ảm chá riêng cả mòm tôn của bạn bảo chụm hiến bộ cửa trên bì riêng sát đàn. À, nè ảm chá. Công dược đáy ở bàn này mà bà dưỡng. Nè ảm chá, ờ. Cửa rõn tại bảo chụm hiến đã tạm dưỡng từ lập tại vinh tay mà giang phần nốc. Nú tớp chỉ rừng đại niên của thư. Tạc phần này bì đầm nọ bạn thật lệ cho mơ cháu nửa lửa đầy. Phật đầu bì ca rong chám tiền dục tiền thái niên tự tụ bàn mà vinh trâm tập hiệp xóa cực rõ. Phật đầu bì ca nạc ra lực nâng bà rõm niên bàn mà vinh trâm tập hiệp khô khơi đầy vui niên sân tạc đạc cho xa lạp. Hai bố tại bài này tự nhiên khuyên châm rớt ấy cả bì chủ tạc phần này bỏ châm hiền tạm riêng kết. Đại công phúng tại bài khăn ông đã chánh bì niên tử. Chồng ra dơ. Nào mà chát sẽ bỏ nơi khăn ông chết về đại bài đông xa lạp về đại khơi phiệp tại sao sáng ra bà niên cái này cứ cho vậy để trông trời ca mình ảnh chấn. Mất có bê này cứ sạp tái, cứ mù mạc ấy chẳng nì. Giữa mình chưa tế thá niềm yên tật bố bạc niên nụ tế, rèn ca ra bà niên có mặt bàn khó bị xảy ra tới đây. Bố tật tên là kèm đại bà đầu đòi chư vật mình ảnh vừa ở niên cứ xảy dùng ổng vô chấn niên trời tài sật. Tên này kèm cứ tuôn sẻ hát nịt bạc nì. Phạch, xâm lệnh bạc này tật tật nâng sạch đợt luôn làng khăn thua ai riêng là ở bộ chút xa đại công phương từ trời kỳ ế rũm thua bác trời bàn bình yên tâm kháng đại xa tay cầm lăng tè. Nẹ ná ai nếp bà hứt đại dưỡng. Nhiền xóm từ trời dưỡng chuyển ní. Râu nè sẽ cầm hợp hào dịa đại bông nâng tè mục ở bộ chút xa bằng tham tiết tam phiệp mẹ nẹ nâng cầm ná ở bộ niềng. Chọp liêm! Vì rơi ca đã tớp tay mà đo cập sư châu tớ chạp đại rộ bò rô nè hai cơ bản tiên chú xé hai cơ chơi chất luôn bàm tèo xâm lăng sợi cầm nạch tạc bách đòi kèp nít đầm một ruột. Mày cơ thuở bạp chú xé? Hai dòng mách xâm lăng trai tóp khăn ông này cơ rộ bò nè mà kháng tiết bán mình lại làng. Khi nhằm bạp niên hai mẹn tết thà niên khí bí xâm mà thuở bạp chú xé nụ tế. Vì rơi ca khám một này dây tớ ca nè mà kháng tiết đòi xâm lăng mồm. Hãy niên cơ tha niên cư chân á, đại hiên á chân múc, mở ca bia nẹ đỏ tay nốt. Tiếng đại khuôn ánh cầm bông tới chả, nữ á, thập cơn cho nở rụ nụ nụ. Râu nạc sập đạn trời chị ở rộ bọc rộ mầm tối hạ bày đôi chị đằng nơi cục giang đại cạn làng trong phố niên. Thừa ai vì để ké, cư xâm lòng mộc điên tiêm tiê trong lại niên đôi chị đằng thác nâng cầm lòng phê đà niên hay nâng nẹ ở mặt chả. Tớ cư ở rế cư chìa mùi khí niệm mì rơ bấy cạn làng. Nếu bây đại khơi vì đại ca thua một chung nẹ mặt kháng tiết của bàn tay rồi lộ một đại tránh đòi bật giả tục này chung ngớ. Đại nẹ mặt kháng tiết bật gọt chìa khi mình phở rực, phở nửa sài tránh nụ tì. Đó bây đại niên trời đăng bị xin lại rồi bỏ dừng hai vì đại ca. Rồi thái xâm năng đại niên mặt sắp, tài niên nặng bán chốt nở rũa than cực đá mặt khá nụ tì. Vì đại ca bàn trơm tay xâm lăng nẹ mặt kháng tiết đại công phương tại bỏ châm hiền chính tư. Mấy con niên ai nâng nâng bị phía bài bộ này chú vô rộp bỏ niên cơ rơi bê trò lọc mực bị ế rì vinh. Niên tớp tài tớ lọc mực vinh tài thang ni bần nộng mấy con niên đôi chú chú bà bị phía bài bộ. Rộp bỏ niên áo mà chá châm buồn niên ấy khăn mà lệ. Rướng. Chú vọa xa này ế rì chú vô rộp bài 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 tí đọc mùi vẹn tí buôn xa rộp mọt thật lê trâm tập bần nâng xa nệ tầng ọc nìa. Rộng chàm tập nâng xa rạp nợ phía tí đọc bí đài chế phía bần tổ.